មកដល់ផាយាណាភ្លាមគឺខ្ញុំលងស្រឡាញ់បរិយាកាសនៅនេះខ្លាំងមែនតើហ្មងដោយសារតែនៅនេះគឺពោពេញទៅដោយពណ៌បៃតងខៀវខ្ចីជុំវិញខ្លួនយើងហ្មងទីតាំងនេះហើយគឺនៅខាងលើភ្នំទៀតផ្ទះរបស់គេវិញគឺថាឡើងទលំទលាយហ្មងណាបងប្អូនគ្នាគ្រឿងទេសសពបែបយ៉ាងឆ្នាំងដាំបាយអង្គអីគឺមានមកចប់តែម្ដងបើនិយាយពីផ្ទះមួយនឹងវិញគឺថាទលាយខ្លាំងមែនតើហ្មងណាបងប្អូនគ្នាមានកន្លែងយកខាងមុខនឹងគឺធំទលាយទៀតចង់អង្គុយខាងក្នុងផ្ទះក៏បានអង្គុយខាងក្រៅផ្ទះក៏បានមាន bean bag អីយើងអង្គុយលេងមកស្រឡាញ់ហ្មងតែបើថាចង់បានរឹងមានរឹងទៀតខាងក្រៅហ្នឹងក៏មានតុញ៉ាំបាយដូចគ្នាដែរផ្ទះហ្នឹងនៅពេលដែលយើង booking គឺបាន3បន្ទប់បងប្អូនគ្នាតែគ្រាន់ថាមានមួយបន្ទប់ដាច់តម្លៃតែឯងហើយមួយបន្ទប់ដែលដាច់តម្លៃតែឯងហ្នឹងគឺធំជាងគេហ្មងណាហើយខ្ញុំស្រឡាញ់អា decor បន្តិចបន្តិចរបស់គាត់ហ្នឹងដូច bathtub អីនេះនៅខាងក្រៅកដាវាលនៅក្នុងបន្ទប់ទឹកនេះតំណងណាមួយទឹកមើលធម្មជាតិអីឡើងមកអែមហ្មងបើយើងចង់មកអង្គុយខាងក្រៅនេះក៏បានដូចគ្នាដែរឬមួយក៏មួយទៀតនេះយើងដើរមកអង្គុយនៅខាងក្រៅនេះអូខ្ញុំចូលចិត្តបរិយាកាសនៅនេះមែនតើថ្ងៃរះញ៉ាំកាហ្វេញ៉ាំតែអីមកអែមហ្មងឡើងតំណងហ្មងបើសិនជាមានអាប់អីទៀតស្អាតហ្មងបងប្អូនគ្នាហើយបើអាងទឹករបស់គាត់វិញគឺថាធំប៉ុណ្ណាណីហ្មងខ្ញុំគ្រាន់តែឃើញគឺចង់តែលោតប្រងតែហែលលេងហ្មងហើយបរិយាកាសនៅនេះគឺល្អមែនតើយើងអាចមកអង្គុយអាំងសាច់ញ៉ាំនៅមុខផ្ទះហ្នឹងក៏បានដូចគ្នាដែរដូចខ្ញុំនេះមកអញ្ចឹងគឺខ្ញុំរៀបចំម្ហូបផ្ទាល់ខ្លួនមកតែម្ដងចង់ធ្វើសាច់អាំងធ្វើ steak ឬមួយក៏មាន scallop មាន oyster អីគ្រាន់តែទិញមកយើងអាចមក clean អាចមកធ្វើទឹកជ្រលក់ធ្វើអីញ៉ាំខ្លួនឯងនៅនេះបានហើយហើយយើងធ្វើអីញ៉ាំបែបលក្ខណៈchill chill ពីរនាក់បែប romantic អីចឹងណាធ្វើអីញ៉ាំហើយក៏មកអង្គុយធ្វើការរៀងខ្លួនចឹងទៅវាថាការងារធ្វើនៅភ្នំពេញធ្វើអត់ចេញទេតើតើមកធ្វើនៅខេត្តបានធ្វើការឡំឡើងខ្ញុំក៏បានដើរមកមើលជាការនៅម្ដុំផាយាណានឹងដូចគ្នាដែរបងប្អូនអរគ្នាការនៅនេះគឺគេមានតាំងពីមកខូតមានតាំងពីតារ៉េនណានិយាយពីថាតារ៉េនរបស់គាត់សាច់ឆ្ងាញ់ឆ្ងាញ់ដល់កនិយាយទៅគ្រាន់តែខ្ញុំនឹកឃើញរសជាតិហ្នឹងគឺថាចង់ញ៉ាំទៀតតែម្ដងជាពិសេសគឺតារ៉េនឪខាក់ហ្នឹងហ្មងគ្រាន់ថាសបករៀងក្រាស់សាច់រៀងស្ដើងតិចប៉ុន្តែរសជាតិឆ្ងាញ់សាហាវហើយនេះអត់មានថាចេញសិនចាំបកអីទេគឺថាមកបកក្រោមដើមនឹងញ៉ាំភ្លាមភ្លាមហ្មងញ៉ាំនៅក្រោមដើមហ្នឹងមិនអស់ចិត្តទេចុះទៅញ៉ាំនៅក្រោមមាត់ទឹកកន្លែងវិរិយអគិសនីនេះគេនៅខាងក្រោមហ្នឹងទៀតតារ៉េនបានថងនេះសាច់គេឡើងកម៉ាប់ម៉ាប់ហ្មងហើយខ្ញុំនេះបានតារ៉េនហ្នឹងគឺថាសប្បាយអខ្លាំងតែម្ដងអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនទាំងគ្នាចង់បានដំណើរកម្សាន្តបែបសម្បូរបែបបែបបែបណាក៏មានអាចកក់ទៅតាម app Special Net បានណាជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយទៀត bye bye.